ផ្កាមួយនេះគ្រាន់តែមើលក៏ដឹងថាផ្លែចេញមកប្រែកទេនេះគេចេញមកពីរផ្កាកកំពុំនេះមួយកំពុំនេះមួយចេញមកចឹងទៀតហើយចេញមក style ចឹងហ្មង story នេះគ្រាន់តែចេញដបងសោះហ្នឹងអើយល្អល្អម្លេះលោកនេះមួយនេះដើមរៀងស្ទើខ្ញុំមកកាត់ចោលអត់ចេះអស់ទេផ្កាចេញមករហូតហើយផ្កាមួយនេះអត់កាត់ចោលទេស្ដាយដោយសារគេចេញមកភ្លោះហ្មងប្រជុំផ្កាពីរអត់សូវបានថែហើយមួយនេះខ្ញុំទៅតែជួសគ្រាន់តែជួសដាក់ចូលដីល្អហ្មងល្អភ្លាម strawberry ដែលយើងត្រូវសកស្លឹកនេះស្លឹកវារៀងបែបអញ្ចឹងយើងសកវាទៅហើយស្លឹកបែបអញ្ចឹងពីច្រើនវានៅខាងក្រោមធាងក្រោមគេធាងក្រោមគេណាយើងសកអញ្ចឹងមកហើយបើសិនវាឡើងគល់យើងថែមដីទៀតខ្ញុំអញ្ចឹងមក